ជាពិសេសអ្នកស្នេហាកីឡាឲ្យបានជ្រាបថាបាទព័ត៌មានរបស់យើងនេះគឺថាជាការប្រមូលពិន្ទុដែលសន្សំរបស់កីឡាករនីមួយៗដើម្បីឈានទៅធ្វើជាម្ចាស់ខ្សែក្រវ៉ាត់ក្នុងរដូវកាលថ្មីរបស់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទដែលមានការឧបត្ថម្ភទាំងស្រុងនៅលើសង្វៀនរបស់យើងជាពិសេសគឺថាជាអ្នកឧបត្ថម្ភផ្ដាច់មុខសូមស្វាគមន៍មិត្តភាពមួយមកទៀតពុនសុភាអ្នកកាត់ក្តីក្នុងគូនេះជើងរបស់ផេកជើងផន់តាមប្រមាញ់ចប់ទី1ទឹកទី1ការបាវរវាងកម្ពុជាជាមួយនឹងថៃទឹកទី2រ៉ុន2បាទទឹកទី2ចាំមើលសិតវ៉ាន់លូងហើយនឹងបោសប៉ុនមកលៀនរៀលការបាវបានទៅលើកំហប់ឬក៏ខៀវប៉ះតែសិតវ៉ាន់លូងនេះគេធ្លាប់បានពីលៀនរៀលម្ដងហើយណាប៉ះតែគេឈ្នះលងសំណាងប៉ះតែគេឈ្នះច័ន្ទមុនលៀបពីប្រកួតនេះគេបានពីលៀនក្នុងថៃទៅហើយហើយចាំមើលឥឡូវនេះបាទលៀនរៀលការបាវយុបនេះបានទៅលើអ្នកណាទីអូយយអាចគុំរអដូចគ្នាបោសប៉ុនតាមម៉ាត់ទីផ្ដាច់ចូលហើយបើទៅបាទជួយជួយបោសប៉ុនបាទល្អណាស់ដាក់ចូលទៀតពួយជើងតាមបោសប៉ុនជុំជួយបោសប៉ុនជុំបោសប៉ុនសេតវ៉ាន់លូងចាប់អោបជាប់គ្រៀកអូហើយបបាយចេញដល់អាញាកដាលគុំសភាបបាយសិនវាយលងសំណាងសន្លប់មិនធម្មតាទេដាក់ចូលទៅទៀតចាប់អោបហើយក៏បបាយចេញមួយជើងអោបគ្រៀកជង្គង់របស់គេបបាយហើយវាយបន្តទៀតចាំមើលទឹកទី2នេះមួយជើងជួយបោសប៉ុនសេតវ៉ាន់លូងបាំងខ្យោកបាំងខ្យោកមួយជើងបោសប៉ុនទៀតពីរជើងបោសប៉ុនទៀតបីជើងកែងបោសប៉ុនអត់ហើយបាទវ៉ាន់លូងជីបដូរកែងមកវិញដែរអាប់មកមកចេញបាទល្អដូចការដួលអ្នកទាំងពីរនេះដាក់ចូលចលោមកជើងជួយបោសប៉ុនតាមអោបក្រាច់គ្រាបាយចេញអស់2នាទីផ្លាយទៅហើយសោកសៀបបោះសព័ន្ធនេះប្រយ័ត្នតិចពីព្រោះថាសិតបានលុបទួលគូប្រកួតច្រើនណាប្រាជ្ញាចាត់មុនលៀបស្ទះលងសំណាងអាយ៉ាកៃជួយបានលុងបាទវ៉ាន់លុងនេះអ្នកប្រដាល់មកពីឈៀងរៃបាទខាត់ឈៀងរៃអូហូយដួលអោបទៀតហើយតទៀតប្រកាសដាចូលមើលសិន2នាទីថយក្រោយអ្នកវាយជួងក៏ជួងតាមបល់វត្តឯងតាមបល់ចប់ទៅក្រោយចប់ទឹកទី2គណៈអភិបាលខណ្ឌដង្កោដែលមានការគ្រប់គ្រងដោយលោកនុតពុត្រាបាទដែលបានជួយចេញថវិកាចំនួន5426ដុល្លារជូននៃការសាងសង់សម្រាប់ហាត់បាទក្លឹបហាត់
ហើយលោកព្រំសផលអនុប្រធានមណ្ឌលកែប្រែប្រៃសបាទជួយទឹកប្រាក់450ដុល្លារដែរសម្រាប់ធ្វើការចាក់សាបអញ្ចឹងសម្រាប់ថ្ងៃនេះបើសិនជាផលសុភ័ណ្ឌផ្ដួលដៃគូបាន100ពីលោកវូសមឿនហើយបើសិនជាឈ្នះពិន្ទុ50ដុល្លារទៀតហើយឈប់សិនអល់ជើងឡងទៀតតកែងរបស់បាទស៊ីផេកលីផេកស្រាលស្រាលលេខផេកអោផលសុភ័ណ្ឌទៀតជើងរបស់សុភ័ណ្ឌដៃរបស់សុភ័ណ្ឌអាយយល្អណាស់ខ្វែងហើយកែងគេថាកាច់ជង្គង់មូលនេះណាម្ដាយយ៉ាងចង់ server ម្ដាយមិននេះចង់រាប់តែដួលរាប់ប៉ុន្តែកីឡាករលេខផេកនឹងទប់បានទម្ងន់ដៃជើងរបស់សុភ័ណ្ឌទៀតទៀតជើងសុភ័ណ្ឌដៃរបស់លេខផេក2ដៃអាយ៉ាកែងឈូរបស់លេខផេកម្ដាយម្ដាយគេផ្ដួលឡុងសំណាងកាលពី2សប្ដាហ៍មុនណាបាទធ្វើឲ្យឡុងសំណាងសន្លប់មកទឹកទី3ហ្នឹងមិនធម្មតាទេ100ដងរបស់កីឡាករលេខផេកបាទស៊ីតវាំងលួងនេះបាទការប្រកួតនេះគឺថាអត្តទួលលេខគឺមិនខុសគ្នាប្រមាណទេគ្រាន់តែផលសុភ័ណ្ឌលើស15ដងមានន័យថាផលសុភ័ណ្ឌ115ដងឯលេខផេកស៊ីតវាំងលួងនេះ100ដងបាទដៃខាវឆ្វេងស្ដាំរបស់សុភ័ណ្ឌដៃរបស់សុភ័ណ្ឌម្ដងទៀតអើយបណ្ដាលមកពេញពេញតែម្ដងសអិនចិត្តរបស់ផលសុភ័ណ្ឌអាយ៉ាវាំងលួងសងវិញលេខផេកសងវិញធ្ងន់ធ្ងន់ដែរតាវខាវខាវជកុងបាទបំបែកគុនសភាស្រែកបំបែកសិនមិននេះឡៅស៊ីណាតបានយកឈ្នះពិន្ទុរបស់គូប្រកួតរបស់ខ្លួនក្នុងនាមជាមិត្តភាពគេហៅថា friendship បាទយើងរបស់លេខផេកបាទយ៉ាងណាក៏មិនភ្លេចពីខារបាវដែលជាអ្នកតស៊ូដ៏អស្ចារ្យនៃគេហៅថាជាបាទគឺនិយាយរួមគឺថាបានប្រគល់នៅរង្វាន់ដ៏ពិសេសពិសាលដែលកែប្រែជីវភាពគ្រួសាររបស់លោកអ្នកនឹងคล้ายជាអ្នកមានភ្លៀមភ្លៀមដល់យើងមិនដឹងខ្លួនគ្រាន់តែគោះកវលកំពុងខារបាវទទួលនៅការបើករង្វាន់ដ៏មហាសាលបាទអរេចប់ទឹកចប់ទឹកទី3ទី3ហើយដូច្នេះសូមថែទាំប្រយ័ត្នសុខភាពឲ្យបានគ្រប់ពេលវេលាអាចមានជំងឺឈឺស្កាត់អីកើតឡើងចឹងសូមជូនដំណឹងទៅពីចម្ងាយអាយកសុំជូនពរឲ្យមានសុខភាពល្អគ្រប់គ្នាទាំងអស់សម្រាប់ការពារបូរណភាពដែនដីបាទឥឡូវនេះផលសុភ័ណ្ឌគេក៏ដាល់ហើយវ៉ាន់លូនក៏ដាល់មកដែរប្រប៉ះទៅប៉ះមកសើមទឹកលើសង្វៀនរបស់យើងហើយអត់បញ្ហាទឹកទី4ផលសុភ័ណ្ឌជាយឹមចលោចូលចូលមិនចុះមួយចលោអត់ចុះទៀតបាទអូយជឺដាក់ដាច់ផ្កាអូហូយដួលស្ពានលើសំមានបានលោកអូចាំវ៉ាន់អាទៅទៅមែនហ៎ប្រតាប់ក៏ក៏ដួលផងអូយ6 7 7 8ហេរូបៀបយឺតយឺតបោះសំណនេះមកជឺក្រុមចំកលាអាចទួតក្រោយបាទចំកលានេះអាសសាមិនមកជើងស្ដាំចុះមកកលាក់ជើងស្ដាំដែរ
ដួលខ្ពៀននៅលើសង្វៀនខារបាវបាត់ទៅហើយបើយ៉ាងណាមកលៀនរៀលខារបាវបានទៅលើផលសព័ន្ធបាត់ទៅហើយបួនប្រកួតកន្លងទៅគេឈ្នះទាំង4បាត់4លៀនរៀលបួនលៀនបើយើងគិតទៅច្រើនដែរលោកស្រាវុធមកលៀន250បួនលៀនមក1000ដុល្លាររួចចូលឆ្នាំបាត់ហើយសល់ប្រមាណធ្វើហងបលាយជូនម៉ែទិញការរបើដាក់លក់ជូនម៉ែទៀតអូដំសាសាធ្វើទុនបានហើយប៉នេះសំកោតសាសាមែនបាទទួលបាប្រួរបាននេះរូបភាពយឺតមិនអស់ចិត្តបាទជើងស្ដាំផលសពនមកក្រៅសងវៀនតែម្ដងចាសសូមអបអរសាទរជាមួយនឹងជ័យជំនះរបស់កីឡាករផលសុភ័ណ្ឌមង្គលក្រហមដែលបានផ្ដួលឲ្យដៃ